អរសួស្តីខ្ញុំបងប្អូនអ្នកនាងក្នុងការបង្កើត Facebook Group ណាដល់ពេលយើងចូលទៅកាន់ Facebook Account របស់យើងអញ្ចឹងមកតោះទៀតអ្នកនាងនឹងឃើញ Facebook Group អញ្ចឹងក្នុងការបង្ហាញ Facebook Group យើងចូលកន្លែងនេះមក Home ហើយខាងកន្លែងនេះអ្នកឃើញ Group អញ្ចឹងយើងអាច Join Group គេមកដើម្បីធ្វើការផុសព័ត៌មានឬក៏ផុសការលក់ទំនិញរបស់យើងណាហើយកន្លែងក្រុមតំទីកន្លែងនោះនេះកន្លែងចុច create នេះមាន page មានក្រុមនេះអញ្ចឹង find people with shared interest អញ្ចឹងនេះគឺក្រុមអញ្ចឹងអាចបង្កើតក្រុមនៅថាក្រុមណាថាYouTuber ណា YouTuber តែម្ដងYouTuber sub and view worldwide global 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 YouTuber apply view commentSubscribe. Okay, view, comment, view, like, comment, and subscribe. Okay. It's a global YouTuber. And then I enter some people name, add people name, and group, group name. Then you invite them to the code now.Okay, global YouTuber. I can create at least one friend. And this is public. I can internet or email address. At least one friend. Okay, public. Create. អូខេអញ្ចឹងយើងអាច create បាននេះឫសាវាឲ្យយើង add friend មួយចឹងណាទៅអាច add បានអញ្ចឹងយើងអាច upload នៅនេះមកអញ្ចឹងយើង upload នៅវីដេអូរូបភាពមួយដើម្បីដាក់ cover okay.ចាំមកយើង self ដើម្បីដាក់ cover group តាមទីយើងការធ្វើការផុសទៅកាន់ group ណាយើងអាច share នេះមកយើង share វីដេអូមួយចឹងមកណាថតថាឥឡូវយើងមើលវីដេអូមួយទៅនេះវីដេអូមួយចឹងយើងអាច share ទេយើង play ទៅហើយយើង share ទៅកាន់ groupនេះ share ហើយ share Facebook ហើយ share Facebook នោះអូនីជ្រើសរើសពាក្យក្រុមវិញនេះហើយ share ទៅក្នុង timeline យើងអាច share ទៅកាន់ក្រុមចេញកន្លែងនេះគេដាក់ថាក្រុមអ
តមកទៀតវាចេញឲ្យយើងវាយឈ្មោះគ្រប់វាតនដាណានេះគ្រប់ហ្នឹងបើថា global នេះ global youtuber អូខេចឹងយើងសេតែម្ដងចឹងដើម្បីយើងចូលមើល page គ្រប់ហ្នឹងគឺកន្លែងផុសហ្នឹងវាចេញមកហើយអូខេនេះគឺគ្រប់ហើយឆាតគ្រប់ក៏បានដែរគេឆាតនឹងគ្រប់ឆាតគ្រប់អូខេនេះណាមគឺអglobal youtuber tag people អត់មាន add line add ទេចូល line chat ដល់មកយើងត្រូវ add ឯអាច location location យើងដាក់ USA មកអឺ USA ចឹងមកណាក់ណាក៏បានណាអូខេហើយ self ថា location យើងនៅ Indonesia ចឹងក៏បានយើងបរទេសណាហើយយើង invite friend ចូលមកនេះ invite friend ចឹងណាអចឹងមកអូខេចឹងយើងបាន member ឡើងមកហើយនេះពេលយើង refresh មក member យើងឡើងមកចឹងគេពេលគេអាសាប់ member នឹងរត់ឡើងខ្លួនឯងណាអូខេអញ្ចឹងយើងអាច share ទៅកាន់ក្រុមមួយបានតែ free អ្នកអស់គ្នាអាច share បានណាណា global youtuber you like comment and subscribe អូខេហើយយើងអាច add friend ចូលថែមទៅណាអ្នកណាគេចង់បានគេនឹងចូលជាមួយយើងអូខេវា invite អញ្ចឹងទៅគេនឹងចូលជាមួយយើងហើយperson already invite ដដែលអញ្ចឹងយើង refresh មើលទៅវាបានប្រហែលដែរគេនឹង accept អូខេហើយយើងមានគ្រប់ quality ហើយ policy វា public group អូខេអរគុណច្រើននេះជាការបង្កើតគ្រប់នៅក្នុង Facebook ដើម្បីធ្វើការ promote នៅផលិតផលរបស់យើងឬក៏អ្នកដែលចង់ប្រើប្រាស់វាដើម្បីធ្វើការ online អរគុណ complete subscribe និង like comment បាយបាយ